តាបងប្អូនអ្នកគ្នាវីដេអូនេះគឺតពីវីដេអូមុនវីដេអូ stock iPad Pro ប៉ុន្តែវីដេអូនេះគឺសម្រាប់ iPad Pro 12.9 បងប្អូនអ្នកគ្នាអានេះគឺពួកអាយអេក្រង់ធំបងប្អូនមិនមែនពួកអាយអេក្រង់តូច11អីងខ្ញុំបញ្ជាក់ចំពោះ Avan មកគ្រប់នៅក្នុងដៃរបស់ខ្ញុំនេះអានេះគឺវាដំណើរការដោយ chip M2 បងប្អូនអ្នកគ្នាគឺ performance វាល្អមែនតើសម្រាប់ឆ្នាំហ្នឹងហើយសម្រាប់ម៉ាស៊ីនមកគ្រប់នៅក្នុងដៃរបស់ខ្ញុំនេះគឺប្រភេទពួក Wi-Fi only ហើយ storage វាគឺ 256G បងប្អូនអ្នកគ្នាចំពោះ condition នៃ iPad មកគ្រប់នេះគឺយើងអាចនិយាយបានថា 98% នេះ Vista ក៏ពិតនៅខាងក្រោមនេះបន្តិចបងប្អូននេះវាក៏ពិតនៅខាងក្រោមប៉ុន្តែអត់មានគៀបសាច់អេក្រង់ទេសាច់អេក្រង់ស្អាតអេវ៉ាន់នេះគឺសនំស្រីណែនហ្មងបងប្អូនទាំងគ្នាអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់បាន iPad ធំហើយយកទៅជំនួសការងារផ្សេងៗអាចយកម៉ាស៊ីននេះទៅប្រើបានតែបើសម្រាប់យកទៅលេងហ្គេមខ្ញុំអត់ recommend ទេដោយសារវាអាចរៀងធំពេកសម្រាប់លេងហ្គេមប៉ុន្តែសម្រាប់ធ្វើការគឺdep មកមកគ្រាប់នេះគឺ aim ខ្លាំងមែនតើបងប្អូនអ្នកគ្នា condition ក៏ស្អាត storage ក៏ធំ chip ក៏សេរីខ្ពស់ទៀតតោះឥឡូវយើងមកមើល iPad Chrome វិញអានេះគឺប្រភេទពួក iPad Pro 2020បងប្អូនមើលទៅ design គឺដូចអាមុនបេះបិទប៉ុន្តែអានេះអត់ទេអានេះគឺឆ្នាំ2020មកគ្រាប់ខ្ញុំបង្ហាញមុនហ្នឹងមិញគឺ2022ឬក៏យើងអាចនិយាយបានថា M2 អានេះគឺវាតំណាការដោយ chip A12Z បងប្អូនអ្នកគ្នាអា2020ហ្នឹងណាចំពោះម៉ាស៊ីនមកគ្រាប់ក្នុងដៃរបស់ខ្ញុំនេះអានេះគឺប្រភេទពួក SIM Wi-Fi យើងប្រើ SIM ក៏បានប្រើ Wi-Fi ក៏បានបងប្អូនអ្នកគ្នា condition iPad នេះគឺស្អាតភ្លឹងហ្មងបងប្អូនអត់មានកន្លែងស្ទើរទេបងប្អូនគឺយកទៅប្រើគឺត្រជាក់ត្រជុំសម្រាប់មកគ្រាប់នេះហើយចំពោះ performance របស់វាគឺអាចនិយាយបានថានៅតែដើរលឿននៅតែដើរល្អសម្រាប់ឆ្នាំនេះបងប្អូនអ្នកគ្នាសម្រាប់បងប្អូនដែលគាត់មានតម្រូវការជាមួយនឹងការងារល្មមល្មមអត់ចង់ចាយលុយច្រើនអាចយកម៉ាស៊ីនយកទៅប្រើបានពួកឯ design របស់វាអេក្រង់ speaker អីគឺនៅល្អទាំងអស់ performance វាគឺនៅល្អខ្លាំងមែនតើសម្រាប់ប្រភេទពួក2020សម្រាប់មកគ្រាប់មកគ្រាប់មុននេះហើយនឹងគ្រាប់នេះគឺដូចគ្នាបងប្អូនទាំងគ្នាគឺបងប្អូនវាទេស្អាតស្អាតដូចគ្នា99ដូចគ្នាបងប្អូនទាំងគ្នាគឺ2020ដូចគ្នាខ្ញុំសូមអនុញ្ញាតម្ដងទៀតទេតោះឥឡូវយើងទៅមើល iPad មកគ្រាប់ទៀត iPad កូនបើរបស់យើងអានេះគឺប្រភេទពួក M1 បងប្អូនទាំងគ្នា M1 Wi-Fi only 128សុំទោសM1 Wi-Fi only 256បងប្អូនអានេះគឺប្រភេទពួក chip M1 វានៅចន្លោះកដាលរវាង A12Z ហើយនឹងប្រភេទ M2 អញ្ចឹងវានៅចន្លោះកដាលហើយសម្រាប់មកគ្រាប់នេះដែរគឺ save លុយមែនតើបងប្អូនយកទៅប្រើគឺប្រភេទពួក Wi-Fi only បងប្អូនអ្នកគ្នាបើសិនជាបងប្អូនមានតម្រូវការប្រភេទ Wi-Fi only អាចយកម៉ាស៊ីនមកគ្រាប់នេះយកទៅប្រើបានម៉ាស៊ីននេះដែរគឺ condition របស់វាខ្ញុំអាចនិយាយបានថាស្អាតបងប្អូនអ្នកគ្នាអានេះចូល grade A ហើយនិយាយទៅ99ហើយមានកន្លែងស្ទើរទេ iPad Pro M1 មកគ្រាប់នេះហើយខ្ញុំបញ្ជាក់ណាស់អានេះគឺ storage វា 256G ប្រភេទ M12021អូខេអញ្ចឹងបើសិនបងប្អូនមានចង្អារប្រងមួយ iPad មួយណាអាចឆាតចូលក្នុង page មកពួកខ្ញុំនឹងថតរូបភាពបន្ថែមសម្រាប់បងប្អូនបន្ថែមទៀតអូខេអរគុណច្រើន